បាទខ្ញុំបាទសូមគោរពសូមជម្រាបសួរដល់បងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីបាទនៅក្នុងថ្ងៃនេះគឺខ្ញុំបាទសូមឆ្លៀតឱកាសដើម្បីនឹងមករំខាននៅពេលវេលាដ៏មានតម្លៃរបស់លោកអ្នកបន្តទៀតដែលចង់បង្ហាញលោកអ្នកអំពីគេដំណើរវប្បធម៌បេតិកភណ្ឌក៏ដូចជាអ្វីផ្សេងផ្សេងដែលជាគេដំណើររបស់ដូនតាយើងហើយក្នុងរយៈកាលកន្លងមកលោកលោកស្រីក៏បានតាមដានបាទជាមួយនឹង Facebook របស់ខ្ញុំបាទដែលខ្ញុំបាទភាកច្រើនណាស់គឺតែងតែផ្ដោតទៅលើសិល្បៈទំនៀមទម្លាប់ដូចជាអង្គរតន្ត្រីប្រពៃណីសាសនាសិល្បៈបាទហើយនឹងប្រាង្គប្រាសាទដូចជាប្រាសាទអង្គរវត្តឬក៏ប្រាសាទបាយ័នពីអត្តន័យពីខ្លឹមសារគឺច្រើនមែនទែនបាទក៏ប៉ុន្តែអ្វីដែលបានផ្ដល់មកនេះគឺហាក់បីដូចជាមិនទាន់នឹងគ្រប់គ្រាន់បាទនៅចំណងចិត្តដែលធ្វើយ៉ាងណាគឺចង់ឲ្យបងប្អូនគឺលោកកាន់តែស្វែងយល់បន្ថែមទៀតអំពីអ្វីដែលជាសម្បត្តិបេតិកភណ្ឌរបស់យើងជាមរតករបស់យើងក៏ដូចជាជាកេរដំណែលដែលដូនតាលោកបានកសាងមកឲ្យនោះទេបាទហើយអញ្ចឹងមានន័យថាខ្លួនខ្ញុំផ្ទាល់នេះទាំងបេះដូងបាទក៏ទាំងចិត្តគំនិតបាទផ្នត់គំនិតទស្សនៈនិងឆន្ទៈគឺសំខាន់គឺស្រឡាញ់ណាស់នៅកេរដំណែលវប្បធម៌ជាតិបាទរបស់យើងនេះគឺថ្លៃថ្លាណាស់ពីព្រោះអីពីព្រោះថាយើងមើលឃើញមានភៀវទេសចរជាច្រើនគេកោតសរសើរយើងបាទក៏ប៉ុន្តែដោយឡែកយើងខ្លួនយើងផ្ទាល់វិញនេះហេតុអីបានជាយើងមិនឲ្យតម្លៃនឹងថែរក្សានៅអ្វីដែលជារបស់ដូនតាយើងបាទណាមួយទៀតដោយសារយើងក៏មិនបានជាអ្នកកសាងផងដូច្នេះមានតែការជំរុញឲ្យការផ្សព្វផ្សាយផ្នែកវប្បធម៌បាទរបស់យើងដែលជាការរួមចំណែកជាមួយនឹងវប្បធម៌ជាមួយនឹងរដ្ឋាភិបាលរបស់យើងក៏ដូចជាក្រសួងរបស់យើងដែលធ្វើការពាក់ព័ន្ធគឺយើងជួយគ្នាពោលថាវប្បធម៌គឺមិនមែនជារបស់នរណាម្នាក់ទេគឺរបស់យើងហើយនៅជាមួយនឹងខ្លួនយើងផ្ទាល់ដូច្នេះនៅក្នុងឱកាសនេះគឺខ្ញុំបាទសូមរំខាននៅពេលវេលារបស់លោកអ្នកបាទជាបន្តទៅទៀតចង់នាំលោកអ្នកទៅស្គាល់ឲ្យច្បាស់បាទឲ្យឃើញតលភ្នែកជាមួយនឹងស្ពានដ៏ធំលំដាប់លេខ2បន្ទាប់ពីស្ពានតបបាទហើយក្នុងការកន្លងមកលោកស្រីក៏បានឃើញហើយថាស្ពានតបគឺជាស្ពានមួយដែលស្ថិតនៅក្នុងភូមិជើងទៀនស្រុកចុងកលខេត្តរតនមានជ័យហើយមានបណ្ដោយរហូតទៅដល់151ម៉ែត្រហើយទទឹង 16.8 ព្រមទាំងបណ្ដោយសំទុះមានកម្ពស់ប្រមាណជា10ម៉ែត្រក៏ប៉ុន្តែនៅពេលដែលយើងបានធ្វើដំណើរមកកាន់ស្ពានកំពង់ក្ដីនេះយើងឃើញថាស្ពានកំពង់ក្ដីនេះក៏មានបណ្ដោយមិនធម្មតាឥឡូវនេះសូមលោកស្រីមកតាមដានជាមួយនឹងខ្ញុំបាទបាទគឺនៅពេលដែលលោកអ្នកបាទមកដល់ទីនេះគឺលោកអ្នកអាចនឹងឃើញបាទនេះទិដ្ឋភាពជាទូទៅបាទនេះជាទិដ្ឋភាពនៃសសរប្រូស្ពានបាទហើយមានចង្អូរសម្រាប់បង្ហូរទឹកមុខទឹកកាត់ហ្នឹងគឺមានប្រវែងប្រមាណជាជិត16ម៉ែត្របាទឬក៏អាចថា15ម៉ែត្រជាងបាទហើយចំពោះសសរស្ពាននេះបើយើងគិតពីសសរដែលភ្ជាប់ពីត្រើយភាគខាងកើតមកត្រើយភាគខាងលិចបាទគឺមានសសរស្ពាននេះរហូតដល់22សសរស្ពានបាទហើយចាប់ពីជម្រៅបាតខាងក្រោមនេះបាទទទួលនឹងផ្នែកខាងលើគឺមានកម្ពស់បាទខ្លះគឺ8ម៉ែត្រខ្លះគឺ9ម៉ែត្រហើយខ្លះនឹងគឺជាង10ម៉ែត្រអានេះគឺជាង10ម៉ែត្រហើយមានន័យថាទៅតាមចលងនៃទឹកស្ទឹងបាទដែលធ្វើនឹងគឺធ្វើឆ្លងកាត់នៅស្ទឹងកំពង់ក្ដីបាទដែលមានប្រភពហូរចេញមកពីភ្នំគូលែនបាទលោកស្រីមើលខាងនោះទៀតបាទយើងឃើញខាងនោះគឺយើងឃើញមានខឿនបាទដែលធ្វើការពីដើម្បីកុំឲ្យច្រាំងនៃស្ទឹងនឹងគឺបាក់ច្រោះធ្លាក់មកបាទហើយនៅខាងនេះទៀតនេះគឺជាផ្ទៃស្ទឹងបាទដែលហូរចាក់ទៅកាន់បឹងទន្លេសាបបាទនេះគឺជាស្ពានកំពង់ក្ដីបាទហើយចំពោះបងប្អូនខ្លះលោកឲ្យឈ្មោះថាជាស្ពានប្រាប់ទឹះបាទស្ពានប្រាប់ទឹះនេះគឺមានចម្ងាយប្រមាណជា60ម៉ែត្រចេញពីក្រុងសៀមរាបហើយស្ថិតនៅតាមនៃផ្លូវបណ្ដោយផ្លូវជាតិលេខ6បាទបើសិនជាលោកអ្នកធ្វើដំណើរពីភ្នំពេញមកយើងមកដល់ខេត្តកំពង់ធំបាទហើយធ្វើដំណើរមកទៀតមកកាន់ខេត្តសៀមរាបមកប៉ុន្តែនៅតាមបណ្ដោយផ្លូវនៃផ្លូវជាតិលេខ6នេះគឺមានស្រុកមួយហៅថាស្រុកជីក្រែងដែលស្រុកជីក្រែងនេះគឺតាមដែលខ្ញុំបានសិក្សាស្វែងយល់ទៅឃើញថាស្រុកនេះគឺបានបន្សល់ទុកនៅគេមរតកប្រ
ដូនតាដូចជាប្រាង្គប្រាសាទបាទប្រាសាទតបជ័យតូចប្រាសាទតបជ័យធំបាទក៏ដូចជាប្រាសាទប្រធានបាទសត្វសឹងតែជាប្រាសាទដែលមានកិត្តិយសគេឈ្មោះកិត្តិស័ព្ទល្បីល្បាញបាទនេះគឺជាផ្នែកខាងជើងបាទហើយផ្នែកខាងជើងនេះយើងឃើញថាមានខឿនថ្មបាយក្រៀមគឺត្រូវបានតម្រៀបគ្នាជាថ្នាក់ហើយបង្កើតបានតែជាកម្មចន្ទាសម្រាប់ឲ្យយើងចុះមកនៅលើផ្ទៃស្ទឹងបាទយើងមើលខាងនេះទៀតបាទខាងនេះគឺឃើញថាមានប្រវែងរហូតទៅដល់តាមដែលខ្ញុំបានសួរសាកសួរអាជ្ញាធរគឺស្ពាននេះគឺមានបណ្ដោយប្រមាណជា90ម៉ែត្រឬក៏អាចថាជិត100ម៉ែត្រដែរបាទយើងមើលចុះនេះទិដ្ឋភាពនៃស្ពាននេះគឺពិតជាល្អណាស់ពិតជាប្រសើរពិតជាឧត្តមឧត្តមនៅគេដំណើររបស់បព្វបរោះដូនតាលោកបានកសាងមកហើយស្ពាននេះជាការពិតទៅគឺត្រូវបានកសាងនៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7នៅក្នុងចន្លោះនៃសតវត្សទី12និងដើមសតវត្សទី13គឺរវាងឆ្នាំ1181ដល់1219បាទឥឡូវយើងមើលទៅខាងក្រោមផ្នែកខាងទៀតបាទនេះគឺទឹកស្ទឹងកំពុងតែហូរបាទកំពុងតែហូរកាត់មើលទៅល្អណាស់នេះស្ទឹងហូរពីភាគខាងជើងមកបាទសូមជម្រាបផងដែរថាចាប់ពីទឹកដីនៅខេត្តសៀមរាបមកកាន់ស្រុកជាក្រៃនេះយើងសង្កេតឃើញមានស្ពានតូចតូចផ្សេងៗទៀតបាទដូចជាស្ពានថ្មដាច់បាទដូចជាស្ពានតមាសឬក៏មានមួយទៀតគឺឈ្មោះថាស្ពានថ្មនិងស្ពានខ្ពស់ហើយនៅឯស្រុកសូនិគមនោះក៏មានស្ពានជាថ្មបាយក្រៀមគេឲ្យឈ្មោះថាស្ពានថ្មបាយក្រៀមដែលបន្តគ្នាជុករដូវពីខេត្តសៀមរាបបាទតាមដែលខ្ញុំបានសិក្សាស្វែងយល់ទៅឃើញថាស្ពាននេះគឺនៅតាមបណ្ដោយផ្លូវដែលអាចធ្វើដំណើរចេញពីរាជធានីរបស់យើងនឹងគឺចាក់ទៅរាជធានីមួយទៀតគឺរាជធានីកំពង់ស្វាយដែលយើងសង្កេតឃើញថាមានប្រាសាទព្រះខ័នកំពង់ស្វាយនៅទីនោះគឺនៅឯខេត្តព្រះវិហារអញ្ចឹងទេសូមលោកលោកស្រីអញ្ជើញមកកាន់ទីនេះដើម្បីធ្វើការសិក្សាស្វែងយល់ហើយនឹងស្ងើចសរសើរកោតសរសើរនៅស្នាដៃបុព្វបុរសដូនតាដែលលោកបានកសាងមកឲ្យយើងសពថ្ងៃបាទឃើញថាទោះបីជាមានរថយន្តឬក៏ទោចក្រយយន្តបាទនឹងរទេះបាទបោះឆ្លងកាត់មករយៈកាលមកប្រហែលជា7000ឆ្នាំហើយក្តីក៏ប៉ុន្តែស្ពាននេះហាក់បីដូចជាបង្ហាញបាទនៅមាតឬក៏បង្ហាញនៅភាពរឹងមាំដែលចង់បង្ហាញថាដូនតាលោកបានកសាងមករយឆ្នាំមកហើយក៏ប៉ុន្តែវាហាក់ដូចជាវានៅតែរឹងមាំវាអត់មានបាក់វាអត់មានស្រុតមានបែកមានធ្លុះមានស្រីទេបាទទោះបីជាមានការបែកបាក់ក៏ប៉ុន្តែវាមិនប្រឈមមុខខ្លាំងដូចទៅនឹងស្ពានដតៃនៅក្នុងតំបន់អង្គររបស់យើងទេបាទនេះយើងឃើញហើយបាទនេះគឺខ្ញុំបាទបង្ហាញជូនផ្នែកខាងក្រោមបាទក៏ប៉ុន្តែបើផ្នែកខាងលើគឺវាមានលក្ខណៈដូចជាផ្លូវថ្មយើងធម្មតាអញ្ចឹងទេសូមបងប្អូនសូមមេត្តាកុំភ្លេចបាទអញ្ជើញមកទស្សនានៅស្ពានប្រាប់ទឹះដែលស្ថិតនៅក្នុងស្រុកជាក្រែងខេត្តសៀមរាបរបស់យើងបាទមកដល់ផ្សារកំពង់ក្តីទៅយើងអាចសួរបងប្អូនយើងអាជីវករយើងនៅលក់ដូរនៅទីនោះថាតើស្ពានកំពង់ក្តីនៅទីណាពីព្រោះសប្តាហ៍នេះរាជរដ្ឋាភិបាលរបស់យើងក៏ដូចជាអាជ្ញាធរអសរាដែរលោកបានធ្វើផ្លូវពង្រៀងបាទធ្វើផ្លូវពង្រៀងដើម្បីកុំឲ្យរថយន្តធន់នឹងគឺបោះសង្កត់ពីលើដែលបង្កធ្វើឲ្យមានការកាន់តែខូចខាតបាទសូមអរគុណច្រើនសង្ឃឹមថាលោកអ្នកនឹងបានធ្វើដំណើរមកកាន់ទីនេះហើយជួយថែរក្សាការពារនៅបរិស្ថានកុំចោលសំរាមបាទឬមួយក៏កុំដើរសួរឬបង្កាន់ដៃនេះព្រោះថាអាចនឹងមានគ្រោះថ្នាក់ជាយថាហេតុបាទនេះគឺខ្ញុំបាទសូមបង្ហាញប៉ុណ្ណឹងសិនហើយយើងចាំជួបគ្នានៅក្នុងពេលក្រោយទៀតសូមអរគុណសូមជម្រាបលាបាទ